សួស្តីបងប្អូនអស់គ្នាឥឡូវថាពួកថតវីដេអូបាទឥឡូវនេះហ្នឹងឯងបងប្អូនឥឡូវថតវីដេអូបាទពួកថតវីដេអូក្រៅផ្ទះហ្នឹងបាទនៅក្រៅផ្ទះយើងហ្នឹងក្រៅផ្ទះខ្ញុំហ្នឹងម៉ែវាត្រីវាឡើងសុត្រីក្រាញ់អូអាយយអីតាមមកឲ្យទូរស័ព្ទរបស់យកត្រីក្រាញ់ឡើងច្រើនមែនទេបងប្អូនចាប់អត់តន់តែឯងអូត្រីក្រាញ់ច្រើនណាស់បងប្អូនពួកថតវីដេអូណាថតត្រីឡើងអូយចាំមើលដើររមើលទៀតតន់អស់ហើយបងប្អូនបងប្អូនដែរឃើញត្រីនេះត្រីអូត្រីឡើងភ្លៀងខ្លាំងណាស់អូដារមួយទៀតនេះបងប្អូននេះត្រីទៀតនេះត្រីអូបងប្អូនហើយធ្វើវីដេអូធ្វើដើម្បីចាប់ត្រីរបស់យកត្រីឡើងនេះនេះអាតូចអាធំនេះអូនេះមកនេះធំមកនេះអូអានេះធំមកបងប្អូនអើយគ្រប់ទឹកហើយបងណាអូនេះបងប្អូននេះឃើញទេបាត់ត្រីឡើងហ្មងបាទអូឡើងមកពីណាទេនេះមកមួយទៀតផងទៀតហ្មងនេះត្រីអូត្រីច្រើនអូបងប្អូនអើយត្រីច្រើនណាស់អូវាឡើងមកពីណាទេនេះនេះមកគឹងបងប្អូនឃើញទេអូនេះនេះរបស់យើចុះទៅមកនេះចុះត្រេះវាឡើងមកពីណាមកវិញអូនោះបងប្អូននោះឃើញមួយទៀតហើយរបស់យើនេះញ៉ាំអូយធំណាស់អូយបងប្អូនដែរធំណាស់អូយអានត្រេះក្រាញ់ស្អីគេនេះនេះបងប្អូនមើលអូយអានេះក្រាញ់អីគេនេះក្រាញ់អូយធំណាស់មកវាឡើងមកពីណាទេអូច្រើននោះមកមួយទៀតអស់ទៀតមកទៀតមកទៀតបងប្អូនបងប្អូនឃើញមួយទៀតហើយឃើញមួយទៀតនេះអូយបាទភ្លៀងមកមេនេះដល់កហើយខ្ញុំគ្រប់ទឹកហើយនេះតើមកចូលទឹកហើយនេះអូ
ណាបងប្អូនឃើញទេច្រើនណាស់មួយទៀតបងប្អូននេះមួយទៀតនេះចាក់អូចាប់ចាប់បងយកបងឃើញនេះនេះឃើញទេបាទនេះអត់ភូតបងប្អូននេះគឺត្រីឡើងមែននៅក្រៅផ្ទះឡើងនេះហ្មងហើយថាតាមតាពាំងតាមបឹងហ៎បងបងប្អូនអូត្រីច្រើនមែនតើទូសាប់ខូចមួយខូចតោះឲ្យទៅបានត្រីបានវីដេអូឲ្យបងប្អូនមើលជាក់ស្ដែងហ្មងណែបងប្អូនបងប្អូនឃើញត្រីនេះវាកំពុងតែរៀបចំឡើងហ៎បើតាវាឡើងម្ដង3 4 5ហ្មងចូលចាប់ត្រូវបាត់អូខេបងប្អូនដេញចាប់ត្រីឡើងមួយថ្ងៃហើយចង់ដាក់ខ្យល់បាទឥឡូវនេះមកមើលកន្លែងវាឡើងវានៅស្រះតាពាំងក្រោយបងប្អូនតែពេលក្រោយផ្ទះហ្នឹងបាទហើយឯនោះមើលទៅឃើញទេឃើញអ្នកប្រមាញ់ដែរគេឡើងមកចាប់ត្រីឡើងដែរអូហត់ណាបងប្អូនត្រីច្រើនហើយបងប្អូនឥឡូវយើងមកសរុបត្រីចាប់បានបាទចាយបាទពេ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 បាទនេះអត់ធោបងប្អូនឲ្យត្រីនេះសរុបទៅនេះបានប៉ុណ្ណឹងណាបានប៉ុណ្ណឹងត្រីមើលខ្ញុំចង់ចាក់ដៃឈប់ឈប់បាត់ហោវីដេអូអូនេះពងមួយបាទសួស្តីបងប្អូនបងប្អូនឥឡូវវាដូចជាយប់ហើយត្រីក៏វាសบายនឹងការឡើងដែរក៏ចាប់ដូចថាចង់លលួសហើយបងប្អូនព្រោះឥឡូវមានអ្នកខេងខាងបងប្អូនជិតខាងក៏មកចាប់ដែរអញ្ចឹងពីដំបូងហើយចាប់ស្អែកហ្នឹងវាគួសមដែរបាទ3 4គីឡូដែរបងប្អូនហើយហ្នឹងហើយយប់យើងល្ងឹតហើយណាបងប្អូនអញ្ចឹងអរគុណបងប្អូនដែលបានជួយ Subscribe Like Channel ខ្ញុំបាទហើយសប្បាយចិត្តហ្នឹងហើយជួយគាំទ្រ Channel ខ្ញុំបន្តទៀតខ្ញុំនឹងមានអ្វីចែករំលែកបងប្អូនច្រើនតែបច្ចៈបងប្អូនថ្ងៃនេះធ្វើវីដេអូធ្វើដេញចាប់ត្រីឡើងក្រៅផ្ទះអត់ដឹងហ្នឹងហើយគាត់ចាប់វីដេអូខាងមុខផ្ទះហ្នឹងមកក្រៅផ្ទះគឺត្រីឡើងតែម្ដងដេញចាប់តែឯងទៅហត់មែនតើហើយមើលអាវសារភពអរគុណបងប្អូនជួបខ្ញុំនៅវីដេអូក្រៅទៀតណាជួយគាំទ្រទាំងអស់គ្នាសូមសួស្ដីចែករំលែកបទពិសោធន៍បាយបាយ